ជម្រាបសួរពុកម៉ែបងប្អូននេះគឺជារបៀបធ្វើនំពុម្ពហុងកុងបាទយើងមានពងរួចហើយយើងដាក់ស្កររួចហើយយើងដាក់ទឹកដោះគោ carnation បន្ទាប់មកយើងកូរវាឲ្យសព្វទាំងអស់ទៅបាទអានេះខ្ញុំធ្វើពីឈុត original មួយហើយនឹងសូកូឡាមួយបាទអញ្ចឹងយើងកូរវាឲ្យសព្វមករួចហើយយើងដាក់ម្សៅម្សៅនេះគឺជាម្សៅចម្បងដែលខ្ញុំបានលាយរូបមន្តរួចជាស្រេចនៅក្នុងនឹងបាទហើយយើងកូរវាឲ្យសព្វមកកូរវាឲ្យសព្វជាមួយនឹងពងមាន់ទឹកដោះគោមករួចហើយវាបានខាប់ប៉ិប៉ិបែបនេះរួចហើយយើងចាក់ទឹកបាទតទៅចាក់ទឹកហើយតាមបរិមាណនោះគឺយើងកូរវាឲ្យសព្វទាំងទឹកទាំងម្សៅនេះគឺម្សៅសូកូឡាម្សៅសូកូឡាគឺស្អិតខ្លាំងណាស់បាទស្អិតខ្លាំងបន្ទាប់ពីកូរហើយយើងដាក់ទឹកវាមកដាក់ទឹកហើយយើងកូរឲ្យសព្វដូចជាម្សៅ original ដែរអញ្ចឹងនៅពេលដែលយើងចំណាយពេលយើងចង់ប្រើម៉ាស៊ីនក៏បានយើងចង់ប្រើដៃក៏បានដែរប៉ុន្តែចំពោះខ្ញុំចូលចិត្តប្រើកូរដោយដៃជាងអញ្ចឹងវាដោយទឹកដៃបាទអញ្ចឹងគឺរួចរាល់ប៉ុណ្ណឹង